មានអីជាពិសេសដែរសម្រាប់ចិត្តថាប្រើប្រាស់ផលិតផលអ៊ីក្រៃដើម្បីត្រៀមឬក៏គេហៅថាថែសុខភាពមុននឹងយកបុត្រធីតាអញ្ចឹងណាបងតាមពិតទៅខ្ញុំធ្លាប់ប្រើផលិតផលអ៊ីក្រៃមុនពេលដែលខ្ញុំយកបុត្រហើយខ្ញុំឃើញថាលទ្ធផលពិតជាល្អមែនដោយសារអីគេដោយសារតែពេលខ្ញុំបានប្រើប្រាស់ផលិតផលអ៊ីក្រៃគឺជួយសម្រួលបានច្រើនតាក់ទងទៅនឹងភាពខ្សោយឬក៏ថាអស់កម្លាំងណាអញ្ចឹងនៅពេលដែលខ្ញុំប្រើប្រាស់ជួយសុខភាពខ្ញុំបានច្រើនគឺប្រាណាហើយនិង Blue E គ្រាន់ថាប្រាណាខ្ញុំប្រើប្រាស់គឺនៅលើពោះរបស់ខ្ញុំនៅលើពោះនៅលើករបស់ខ្ញុំហើយលាបកន្លែងកន្លាក់ដៃកន្លាក់ជើងឬក៏លាបបាត់ដៃបាត់ជើងពេលថ្ងៃក៏បានពេលយប់ក៏បានដែរអាហ្នឹងសម្រាប់ខ្ញុំបើបន្ថែមពីហ្នឹងប្រាណាក៏ខ្ញុំលាបបាញ់ភាគច្រើនគឺនៅលើឆ្អឹងខ្នងរបស់ខ្ញុំផ្ទាល់ណាខ្ញុំថាចិត្តផ្លូវចិត្តរបស់ខ្ញុំស្ងប់ច្រើនជាងមុនហើយទី2ខ្ញុំបានប្រើប្រាស់ផលិតផលអ៊ីក្រៃជាប្រចាំហើយបន្ថែមពីហ្នឹងក៏ខ្ញុំជាម្នាក់ដែលចូលចិត្តសមាធិចាបងចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាយើងវិលមកជួបគ្នាសាជាថ្មីជាមួយនឹងកម្មវិធីបទពិសោធន៍អ្នកប្រើប្រាស់ផលិតផលអ៊ីក្រៃតែថ្ងៃនេះគឺយើងមានបទពិសោធន៍អតិថិជនដែលគាត់ចូលរួមចែករំលែកពាក់ព័ន្ធជាមួយនឹងការប្រើផលិតផលដូចគ្នាប៉ុន្តែមិនមែនជាអក្ខរជំនឿទេគឺជាការប្រើប្រាស់ថែទាំសុខភាពជាលក្ខណៈពិសេសមែនតើដែលគាត់ប្រើថែទាំសម្រាប់អ្នកដែលគាត់មានបំណងត្រៀមយក baby ហើយពិតជាពិសេសមែនតើចាថ្ងៃហ្នឹងដែលបងស្រីគាត់នឹងចូលរួមចែករំលែកថាគាត់នឹងប្រើផលិតផលមិនខ្លះប្រើរយៈពេលប្រហែលខែទៅគាត់ទទួលបានលទ្ធផលដែលមិននឹកស្មានដល់ថាអាចថាក្នុងករណីគាត់ចូលរួមរំលែកថ្ងៃនេះក៏ដូចជាចិត្តគៀកថ្ងៃរបស់គាត់ដែរចាគៀកថ្ងៃពិសេសដែលបានជួបមុខបុត្ររបស់គាត់តចាអញ្ចឹងយើងទៅស្ដាប់តកតងជាមួយនឹងសម្ដីនៃការរៀបរាប់របស់បងស្រីដោយផ្ទាល់ដើម្បីបានទទួលជាព័ត៌មានឬក៏ចំណេះដឹងបន្ថែមចាសូមជម្រាបសួរបងជម្រាបសួរម៉ានខែម៉ាមីថ្ងៃនឹងឡើងមកចែករំលែក37សប្តាហ៍37ចាអញ្ចឹងមានន័យថាគៀកថ្ងៃដែរហើយណាចានៅមានកន្លះផលដែរណាហើយថានៅអាចដើរហើរបាននៅសុខភាពរីកមាំទាំចាប៉ុន្តែដល់ឡែកមុននឹងឈានចូលដល់កម្មវិធីយើងអនុញ្ញាតបងជួយរៀបរាប់ឈ្មោះទីលំនៅបច្ចុប្បន្ននិងមុខរបរដើម្បីឲ្យពុកម៉ែបងប្អូនបានស្គាល់ផងអញ្ចឹងណាចាបងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះឡៃសុកលីបច្ចុប្បន្នខ្ញុំធ្វើការងារនៅក្រុមហ៊ុនឯកជនមួយហើយរាល់ថ្ងៃខ្ញុំស្នាក់នៅរាជធានីភ្នំពេញផងដែរចាបងដល់ឡែកតកតងជាមួយថ្ងៃនេះពិតជាពិសេសមែនតើដែលបងស្រីបានយើងចូលចែករំលែកតកតងជាមួយនឹងបទពិសោធន៍សម្រាប់បងផ្ទាល់បើតាមលើដំណឹងមកថាទទួលបានផលតាមរយៈការប្រើប្រាស់ផលិតផលអ៊ីក្រៃក្នុងការថែទាំឬក៏ត្រៀមដើម្បីយកបុត្រចាតកតងជាមួយនឹងចំណុចនេះអនុញ្ញាតឲ្យបងអូនសូមស្វែងយកបន្ថែមបន្តិចសម្រាប់បងអាចថាមានអីជាពិសេសដែរសម្រាប់ចិត្តថាប្រើប្រាស់ផលិតផលអ៊ីក្រៃដើម្បីត្រៀមឬក៏គេហៅថាថែសុខភាពមុននឹងយកបុត្រធីតាអញ្ចឹងណាបងចាតាមពិតទៅខ្ញុំធ្លាប់ប្រើផលិតផលអ៊ីក្រៃមុនពេលដែលខ្ញុំយកបុត្រហើយខ្ញុំឃើញថាលទ្ធផលពិតជាល្អមែនដោយសារអីគេដោយសារតែពេលខ្ញុំបានប្រើប្រាស់ផលិតផលអ៊ីក្រៃគឺជួយសម្រួលបានច្រើនតាក់ទងទៅនឹងភាពខ្សោយឬក៏ថាអស់កម្លាំងណាអញ្ចឹងនៅពេលដែលខ្ញុំប្រើប្រាស់ជួយសុខភាពខ្ញុំបានច្រើនគឺធ្វើឲ្យខ្ញុំមានកម្លាំងមានកម្លាំងបន្ទាប់មកដល់ពេលដែលខ្ញុំត្រៀមយក baby ខ្ញុំក៏នៅតែប្រើប្រាស់ផលិតផលអ៊ីក្រៃធម្មតាគ្រាន់ថាពីមុនពេលខ្ញុំខ្ញុំត្រៀមយក baby ខ្ញុំប្រើ4ទាំង4ផលិតផលតែបន្ទាប់ពីខ្ញុំមានកូនហើយគឺខ្ញុំប្រើតែ2ទេភាគច្រើនគឺប្រាណាហើយនិង Blue E ចាតើតោមួយលក្ខខណ្ឌហ្នឹងទៅលើបងតតែបងប្រើប្រាស់ជាមួយនឹងផលិតផលទាំង4មុខអាចថាប្រើប្រហែលជាប្រហែលឆ្នាំដែរដែលបងត្រៀមសម្រាប់ការដែលយើងយកបិទហ្នឹងណាបង
សម្រាប់ខ្ញុំផ្ទាល់ត្រៀមដូចជា2ឆ្នាំដែរចាដោយសារតែខ្ញុំហើយនឹងគ្រួសារខ្ញុំមានគោលបំណងច្បាស់មានកម្រងការច្បាស់លាស់ក្នុងការយកកូនណាចាខ្ញុំនិងគ្រួសារខ្ញុំមានកម្រងយកមុនយកកូនហ្នឹងគឺ2ឆ្នាំហើយរយៈពេល2ឆ្នាំហ្នឹងគឺខ្ញុំប្រើធម្មតាទេពេលខ្លះមានអារម្មណ៍លៀបក៏លៀបទៅពេលខ្លះខ្ជិលក៏អត់លៀបទៅតែយ៉ាងតិចបំផុតក៏ម្ដងដែរក្នុងមួយថ្ងៃតែក្រោយមករយៈពេល3ខែទៅ6ខែបានខ្ញុំព្យាយាមប្រើបានជាប់លាប់ណាពួកអីខ្ញុំចង់បានកូនឆាប់ដែរអញ្ចឹងណាចា6ខែចុងក្រោយបងអញ្ចឹងតើតើមើលលក្ខខណ្ឌ plan បើយើងនិយាយពីការដែលយើងរៀបគម្រោងឬក៏យើងគេហៅថាតើតើមួយការរៀបចំគម្រោងផ្នែកហ្នឹងគឺយើងត្រៀមរហូតដល់2ឆ្នាំប៉ុន្តែដល់ពេលចាប់ផ្ដើមរយៈពេល6ខែចុងក្រោយមុននឹងមានហ្នឹងដែលបងជាយាមប្រើប្រាស់វាបានជាប់លាប់ណាបងចាហើយតើតើជាមួយនឹងលក្ខខណ្ឌឬក៏កត្តាសុខភាពនេះដែរដូចសម្រាប់បងបានប្រើប្រាស់កន្លងមកឯងគាត់ថាទីមួយយើងប្រើតិចឬក៏ច្រើនឬយើងប្រើថែទាំឬក៏យើងដោះស្រាយបញ្ហាតែប៉ុណ្្នឹងទេប៉ុន្តែអាចថាសម្រាប់បងក្នុងលក្ខខណ្ឌដែលបងប្រើប្រាស់ជាមួយនឹងផលិតផលហ្នឹងអាចដឹងខ្លះថា6ខែចុងក្រោយហ្នឹងប្រើប្រហែលជាអស់ប្រហែលឈុតដែរអញ្ចឹងហ៎បងបើនិយាយពីចំនួនដូចជាមិនដឹងទេអូនព្រោះអីបងប្រើរៀងច្រើនគួរសមដែរដោយសារតែគ្រួសារបងគាត់អ្នកយល់ដឹងស្រាប់អញ្ចឹងគាត់គាត់អ្នករៀបចំឲ្យបងទៅអញ្ចឹងបងគ្រាន់តែលាបទៅចាគាត់តែប្រើតាមចាក៏បីតែគាត់បានផ្ដល់ជូននឹងទៅចាអូនចាប៉ុន្តែបងអាចបង្ហាញពីកលឹះបន្តិចទេតើតងជាមួយនឹងពេលដែលបងប្រើក្នុងសម្រាប់6ខែចុងក្រោយហ្នឹងអាចថាបងប្រើទីតាំងណាខ្លះលៀបអីគេខ្លះអញ្ចឹងណាតើតងមួយផលិតផលទាំង4មុខហ្នឹងមានស្ត្រីជាច្រើនឬក៏អ្នកដែលគាត់មានគ្រួសារជាច្រើនដែលគាត់ក៏ចង់បានបបិសោក្នុងការដែលគាត់ត្រៀមឬក៏សម្រាប់ចិត្តក្នុងការយកកូនដូចគ្នាប៉ុន្តែបងជួយបង្ហាញកលឹះតិចមកថាបងលៀបយ៉ាងម៉េចខ្លះអញ្ចឹងណាចាជាក់ស្ដែងម្លងពេល6ខែគឺខ្ញុំប្រើផលិតផលទាំង4មុខរបស់ក្រុមហ៊ុន Eco-Right តើថា4មុខនៃផលិតនៃការប្រើប្រាស់ហ្នឹងគឺផ្សេងគ្នាប្រាណាខ្ញុំភាគច្រើនខ្ញុំប្រើនៅលើឆ្អឹងខ្នងហើយបើប្រាណានឹង Blue E ខ្ញុំលាបលើដៃស្បូនចាដៃស្បូនកលៀនអីចឹងទៅចាហើយបើ ice cream ពេលខ្លះក៏ខ្ញុំប្រើនៅលើដៃស្បូនដែរប៉ុន្តែមើលទៅតាមស្ថានភាពប្រែប្រួលនៃសុខភាពរបស់ខ្ញុំផ្ទាល់ចាហើយបន្ថែមពីហ្នឹង ice root ក៏ខ្ញុំប្រើផងដែរប៉ុន្តែប្រើនៅពេលដែលមានបញ្ហាហើយហ្នឹង ice root ហ្នឹងគឺខ្ញុំប្រើនៅលើប្រដាប់ភេទរបស់មនុស្សស្រីយើងណាអាប់ទ្វីមាសចាទ្វីមាសហើយបន្ថែមពីហ្នឹងក៏អត់ភ្លេចដែរគឺ ice cream មួយទៀតគឺខ្ញុំប្រើនៅលើក្បាលរបស់ខ្ញុំពេលខ្ញុំមានអារម្មណ៍ថា stress ឬក៏មានថាវាក្តៅក្បាលខ្លាំងណាខ្ញុំប្រើព្រោះខ្ញុំធ្វើការងារកុំព្យូទ័រច្រើនអញ្ចឹងវា side effect ច្រើនទៅលើក្បាលអញ្ចឹងខ្ញុំក៏ប្រើ ice cream ក្នុងការជំនួយដែរចាតែដល់ពេលមុនឈានប្រើ ice cream ហ្នឹងក៏បានប្រើ Blue E ខ្លះដែរចាត្រូវខ្ញុំបានប្រើឆ្លាស់គ្នាប្រើទាំង Blue E ប្រើទាំង ice cream ចាមើលទៅតាមស្ថានភាពថាតើស្ថានភាពណាខ្ញុំគួរប្រើ ice cream ស្ថានភាពណាខ្ញុំគួរប្រើ Blue E ចាអញ្ចឹងទៅផលិតផលទាំង4ហ្នឹងខ្ញុំបានប្រើទាំងអស់ហ្មងឡងពេល6ខែហ្នឹងចាចាំមានថាតកតងមួយការប្រើប្រាស់ទាំង4មុខហ្នឹងជាច្រើនយើងមានលាបតាម function ទៅតកតងជាមួយនឹងការប្រើប្រាស់ទៅលើផ្នែកក្បាលទៅលើតំបន់ដៃស្បូនឆ្អឹងខ្នងហើយយើងលាបទៅតាមតំបន់ទ្វីមាសបន្ថែមទៀតដើម្បីថែទាំចាហើយតកតងជាមួយនឹងបញ្ហាទាំងអស់ហ្នឹងមានន័យថាយើងប្រើក្នុងអំឡុងពេល6ខែដែលយើងមុនមានចុះបន្ទាប់ពីបងមានហើយតើមានអាការៈអីដែលជាការកត់សម្គាល់មានទេដូចជាបញ្ហាដូចជាធ្វើឲ្យយើងធម្មតាអ្នកដែលគាត់មានកូនគាត់តែងតែមានអាការៈចាញ់ឬក៏គាត់ឈឺសៀតអសេះអសោះក្នុងរាងកាយផ្សេងតែសម្រាប់បងមានអាការៈនឹងប្រឈមតែអត់ទេបងរយៈពេលអាចថាចន្លោះពី1ខែទៅ3ខែដំបូងហ្នឹងណាចាបើជាក់ស្ដែងដោយសារតែខ្ញុំមានកូនដំបូងឯងប៉ុន្តែអាការៈអត់មានអីប្លែកអត់មានអាការៈថាចាញ់ច្រើនអីទេដោយសារតែអានេះនិយាយបទពិសោធន៍របស់ខ្ញុំផ្ទាល់គឺខ្ញុំអត់មានចាញ់អត់មានអីទេដូចខ្លួនតែមួយដែរគ្រាន់តែថាពេលរយៈពេលមុនដំបូងហ្នឹងខ្ញុំឃើញអាការៈខ្លួនឯងហ្នឹងត្រង់ពីខ្លួន1មកខ្លួន2ថាមានកូនគឺត្រង់ថាខ្ញុំអត់ជើងតូចច្រើនជាងមុនតែខ្ញុំអត់ដឹងទេថាខ្ញុំមានកូនទាំងអត់ដឹងអញ្ចឹងអាការៈរយៈពេល3ខែហ្នឹងខ្ញុំអត់មានបញ្ហាអីទាំងអស់ហើយក៏មានអាការៈអីទាំងអស់ខ្ញុំសំខាន់ណាស់ខ្ញុំហាត់ប្រាណទៀតលើកដុំតែអីហ្នឹងណាខ្ញុំហាត់បានយ៉ាងđấyទៅដូចខ្លួនមួយហើយមានកម្លាំងធម្មតាទាំងអស់ចាដោយសារតែខ្ញុំបាន
ប្រើប្រាស់ផលិតផលអ៊ីកូរ៉ៃច្រើនគូសំដែរអញ្ចឹងទៅជាផ្នែកមួយដែលជួយខ្ញុំណាតែដល់ខ្ញុំមានទាំងអត់ដឹងហើយមានអាការៈអីតែដល់ខ្ញុំជំរាបជូនហ្នឹងគឺគាត់ថាឃើញប្លែកមួយគាត់ថាខ្លួនឯងបាត់ជើងតូចច្រើនជាងច្រើនដងជាងធម្មតាចាហ្នឹងហើយចាសម្រាប់បងទៅលើទាំងអស់ហ្នឹងអាចថាយើងប្រឈមតាមរយៈពេលប៉ុណ្ណឹងខែអត់មានអាការៈគេជិតដល់ពេលអាការៈដែលជាដំណាក់កាលចាប់ពី4ខែទៅ5ខែឬក៏ដំណាក់កាលចាប់ពី7ទៅ8ខែអីវាមានធ្វើទុកអីផ្សេងទៀតទេសម្រាប់បងអាចថាអាការៈដែលសម្រាប់អ្នកដែលគាត់ចាញ់កូនដូចអូនជាអ្នកប្រឹក្សាផ្ទាល់ធម្មតាអ្នកមានកូនបើយើងនិយាយភាសាសាមញ្ញទៅគឺធ្វើទុកចាព្រោះអីចាញ់ច្រើនជាងមុនពិបាកគេងឬក៏គាត់មានបញ្ហារមួលកពើផ្សេងតែសម្រាប់បងមានទាំងអាការៈទាំងអស់ហ្នឹងជាក់ស្ដែងពី4ខែទៅ8ខែខ្ញុំអត់មានអាការៈអីទេល្អធម្មតាដូចខ្លួនមួយអញ្ចឹងគាត់ថាខ្ញុំរៀងឃើញក៏សម្គាល់តិចដែរត្រង់ថាធម្មតាពេលយើងធ្វើការវាអស់កម្លាំងថាគិសនីចូលខ្លួនអញ្ចឹងយើងឡើងជិះកម្ដៅអញ្ចឹងអំឡុងពេលហ្នឹងខ្ញុំបានប្រើណាប្លូអ៊ីដើម្បីដោះជិះកម្ដៅរបស់ខ្ញុំហើយជាធម្មតាទៅអត់មានអីជាអាការៈចាញ់ខ្លាំងទេគាត់ថារៀងពេលខ្លះរៀងស្ទីងខ្មែរថាក្ដៅខ្លួនតិចអីចឹងណាចាវាដូចបំរែបំរួលតកតងមួយអរម៉ូនរបស់យើងអនុញ្ញាតបងបង្ហាញបន្តិចតកតងជាមួយនឹងចន្លោះពីអាយុកូចាប់ពី4ទៅ8ខែវាជាពេលវេលាមួយដែលស្ត្រីកាន់តែមានបំរែបំរួលអរម៉ូនហើយកូក៏កាន់តែធំធាត់ដែរប៉ុន្តែសម្រាប់បងអាចថាមានទេជាមួយនឹងបញ្ហាអាចថាពេលខ្លះយើង stress ចឹងទៅឬក៏សម្ពាធតកតងមួយផ្លូវចិត្តក្នុងកំឡុងពេលពោពោះអញ្ចឹងព្រោះបើយើងនិយាយពីស្ត្រីទូទៅទាំងអស់ដែលគាត់ពោពោះក៏តែងតែមានបញ្ហាហ្នឹងតែសម្រាប់បងអាការៈហ្នឹងមានប្រឈមនៅក្នុងកំឡុងពេលហ្នឹងណាសម្រាប់ខ្ញុំអត់មានអាការៈអីប្លែកទេខ្ញុំមានថានៅពេលខ្ញុំមានកូនខ្ញុំមានថាចិត្តផ្លូវចិត្តរបស់ខ្ញុំស្ងប់ច្រើនជាងមុនតែប៉ុន្តែខ្ញុំជាចរិតរបស់ខ្ញុំផ្ទាល់ខ្ញុំជំនឿតែឆេះឆៅបើថាខ្មែរយើងថាតប៉ែច្រើនណានិយាយតប៉ែច្រើនប៉ុន្តែពេលមានកូនគឺខ្ញុំមានចិត្តស្ងប់ច្រើនជាងមុនចាហើយប៉ុន្តែដឹងថាភាពឆេះឆៅឬក៏ការនិយាយស្ដីអីច្រើនហ្នឹងដឹងថាបាត់ពេលណាក៏ដឹងថាពេលមានកូនគាត់ចូលចាប់កំណើតក្នុងជីវិតខ្ញុំជាម្ដាយភ្លាមខ្ញុំមានចិត្តស្ងប់ភ្លាមប៉ុន្តែបន្ថែមពីហ្នឹងក៏ខ្ញុំមានមួយទៀតបន្ថែមក្នុងការជួយសម្រួលខ្ញុំហ្នឹងគឺខ្ញុំតែងតែប្រើប្រាស់ផលិតផលរបស់ Igora ជាប្រចាំណាចាអារម្មណ៍ខ្ញុំល្អច្រើនជាងមុននៅពេលដែលខ្ញុំបានមានកូនចាប់ក្នុងផ្ទៃរបស់ខ្ញុំណាទីមួយខ្ញុំចិត្តស្ងប់ហើយទី2ខ្ញុំបានប្រើប្រាស់ផលិតផល Igora ជាប្រចាំហើយបន្ថែមពីហ្នឹងក៏ខ្ញុំជាម្នាក់ដែលចូលចិត្តសមាធិចាបងចាដល់ឡែកតកតងជាមួយលក្ខខណ្ឌហ្នឹងអាចថាដូចចំណុចមួយដែលបងអូនចង់នឹងបន្ថែមធម្មតាពេលដែលមានកូនផ្សេងគឺគេអាចថាជាទូទៅតែម្ដងគឺស្ត្រីគាត់អត់ហ៊ានក្នុងការជ្រើសរើសជាមួយនឹងផលិតផលផ្សេងៗដើម្បីប្រើប្រាស់ទេប៉ុន្តែដូចសម្រាប់បងបានប្រើជាមួយនឹងផលិតផល Igora បើជាថែទាំទៅលើបញ្ហាហ្នឹងហើយអាចថាដូចបងរៀបរាប់មកគឺអាការៈសឹងតែអត់មានហ្មងដោយតាមរយៈដែលបងបានប្រើប្រាស់ជាមួយនឹងផលិតផលពីមុខហ្នឹងមានជាមួយនឹងប្រាណាហើយទៅមួយ Blue E ចឹងទៅប៉ុន្តែក្នុងអំឡុងពេលដែលបងប្រើបងអាចជួយបញ្ជាក់បន្តិចធម្មតាយើងមានកោអាការប្រើវាអត់អាចដូចអ្នកទូទៅទេអញ្ចឹងបងប្រើយ៉ាងម៉េចខ្លះបងរៀបយ៉ាងម៉េចខ្លះសម្រាប់បងផ្ទាល់ដែលបងអាចថាវាបានប្រសើរថាអាការៈសម្រាប់មនុស្សទូទៅគេប្រឈមទូទៅតែហើយតែសម្រាប់បងបែរជាអត់ប្រឈមអញ្ចឹងណាសម្រាប់ខ្ញុំអំឡុងពេលដែលខ្ញុំមានផ្ទៃពោះគឺខ្ញុំបានប្រើផលិតផល2ភាគច្រើនចំណោម4ហ្នឹងគឺប្រាណាហើយនិង Blue E គ្រាន់ថាប្រាណាខ្ញុំប្រើប្រាស់គឺនៅលើពោះរបស់ខ្ញុំនៅលើពោះចានៅលើករបស់ខ្ញុំហើយលាបកន្លែងកន្លាក់ដៃកន្លាក់ជើងឬក៏លាបបាត់ដៃបាត់ជើងពេលថ្ងៃក៏បានពេលយប់ក៏បានដែរហ្នឹងសម្រាប់ខ្ញុំបើបន្ថែមពីហ្នឹងប្រាណាក៏ខ្ញុំលាបបាញ់ភាគច្រើនគឺនៅលើឆ្អឹងខ្នងរបស់ខ្ញុំផ្ទាល់ណាចាឬក៏តាគៀករបស់ខ្ញុំដែរអញ្ចឹងណាហើយសម្រាប់ Blue E គឺខ្ញុំប្រើនៅលើក្បាលនៅលើផ្នែកក្បាលរបស់ខ្ញុំចាដើម្បីសម្រួលអាចថាដូចបងបានលើកទៅថាក្នុងអំឡុងពេលនេះអត់មានអីដែលជាអាការៈដែលវាក៏សង្កត់ដល់អ្នកដទៃដោយសារអីយើងបានប្រើវាដើម្បី
បង្ការជាមុនឬក៏យើងបានប្រើដើម្បីដោះបញ្ហានឹងជាមុនតាមរយៈផលិតផល Ecorai ដែលមានពីរមុខហ្នឹងប្រាណានិង Blue E ដោយបងស្រីក៏បានលើកឡើងខាងលើគាត់បានរៀបនៅលើតំបន់តាក់ទងជាមួយនឹងកឬក៏គេហៅថាស្បូនរបស់ស្ត្រីតាក់ទងជាមួយនឹងប្រាណាសតហើយដល់ពេលឆ្អឹងខ្នងយើងរៀបប្រាណាចឹងទៅដល់ពេលបាត់ដៃបាត់ជើងក៏យើងរៀបប្រាណាម្ដងម្កាលក៏លាយជាមួយ Blue E ចឹងទៅហើយតាក់ទងមួយផ្នែកក្បាលគឺយើងរៀបជាមួយនឹង Blue E សុទ្ធដើម្បីទីមួយគឺយើងថែទាំទៅលើបញ្ហាសុខភាពឬក៏យើងបង្ការជាមួយនឹងការធ្វើយើងមានការប្រឈមផ្សេងៗក្នុងអំឡុងពេលដែលយើងពោះឬក៏ករបស់យើងវាកាន់តែចម្រើនវ័យជាងមុនចឹងណាបងចាបន្ទាប់ពី8ខែបើយើងចូលដល់9ខែតែសម្រាប់បងកាន់តាគីឲ្យដូចឥឡូវនេះកាន់តាគីអញ្ចឹងទៅមានអីដែលគេហៅថាអក្ខរៈអីប្រឈមថែមទៀតទេសម្រាប់បងចាបើចាប់ពី9ខែចាប់ពី9ខែខ្ញុំក៏សង្កល់ឃើញថាខ្ញុំប្លែកមួយត្រង់ថាខ្ញុំចេះលមូកពើហើយពីមុនអត់ចេះលមូកពើទេតែលមូកពើនេះมันលមូកពើធម្មតាលមូកពើបែបលក្ខណៈបែបចុកឡងពេលដែលខ្ញុំឈឺហ្នឹងគឺខ្ញុំបានហៅគ្រូសារបស់ខ្ញុំក្នុងការជួយលាបដែរអញ្ចឹងអំឡុងពេលហ្នឹងខ្ញុំលាបភ្លាមគឺបាត់ភ្លាមហ្មងប្រហែលវិនាទីគឺខ្ញុំបាត់ហ្មងហើយខ្ញុំបែបឈឺលមូបែបកាច់ហ្មងអាលុយដុំហ្មងចាកាច់ស្ដុំឈឺខ្លាំងហ្មងខ្ញុំពេកខ្ញុំធំអត់ចង់បានស្ទើរតែយំប៉ុន្តែដោយសារតែមានផលិតផលប្រាណាចាលាបប្រាណាចាប្រហែលវិនាទីគឺខ្ញុំបាត់ហ្មងអញ្ចឹងបាត់តិចក៏កេងលក់ធម្មតាទៅចាពីរដងខ្ញុំមានអាការៈឃើញថាចាប់ពីខែ9ហ្នឹងទៅខ្ញុំមានអាការៈលមូកពើ2ដងចានេះមានន័យថាអាការៈហ្នឹងវាចាប់ផ្ដើមមានដល់ពេលយើងចាប់ដើមគៀកវិញតែដល់ពេលអំឡុងពេលតាំងពីខ្ចីខែដល់ពាក់កណ្ដាលអំឡុង8ខែយើងអត់មានអីទេដល់ពេលចូល9ខែចិត្តដល់នេះចឹងទៅវាកកាន់តែធំទម្ងន់ក៏វាកាន់តែនេះដែរអញ្ចឹងហើយវាធ្វើឲ្យយើងចាប់ដើមមានជាមួយនឹងអាការៈបន្តិចតួចចឹងទៅប៉ុន្តែបើយើងនិយាយបកឡើងមកវិញសម្រាប់បងអាចថាបើបញ្ហាដែលស្ត្រីទូទៅដែលប្រឈមហ្នឹងគឺសម្រាប់ខ្លួនឯងគឺអត់មានទេចាបើយើងនិយាយពីអាយុគាត់មកដល់បច្ចុប្បន្នសុខភាពរបស់គាត់មិនដែរបងសម្រាប់កូននៅក្នុងផ្ទៃក៏ល្អធម្មតាចាដោយបេះដូងក៏ដើរទៅធម្មតាអញ្ចឹងណាលូតលាស់ធម្មតាដោយសារយើងបានប្រើផលិតផលជាប្រចាំណាចាខ្ញុំមានន័យថាសុខភាពកូនក្នុងអំឡុងពេលហ្នឹងវានៅតែគេហៅថាមាំទាំល្អបើយើងនិយាយពីទម្ងន់គាត់គឺនៅតែគេហៅថេសម្រាប់គាត់ណាបងចាអរគុណច្រើនបងអ្វីដែលបងលើកឡើងពិតជាពិសេសមែនទែនសម្រាប់ស្ត្រីទី1គឺសម្រាប់អ្នកដែលគាត់ត្រៀមជាមួយនឹងការយកបុតទី2សម្រាប់អ្នកដែលគាត់ប្រើប្រាស់ក្នុងការថែទាំសុខភាពក្នុងអំឡុងពេលដែលមានបុតហើយអញ្ចឹងតកតងជាមួយនឹងលក្ខខណ្ឌទាំងអស់ហ្នឹងបើក្នុងនាមបងជាស្ត្រីមួយរូបដែលបងបានជ្រើសរើសការប្រើប្រាស់ផលិតផល Ecorai តើបងមានជាសារឬក៏មានអ្វីដែលចង់ផ្ដាំទៅកាន់ស្ត្រីទាំងអស់ដែលគាត់អាចថាយើងចង់ចែករំលែក share ពីព័ត៌មានដែលបងគេហៅចែករំលែកតកតងជាមួយនឹងព័ត៌មានដែលបងទទួលបាននេះទៅកាន់គាត់ដែរឬក៏យ៉ាងម៉េចដែរអញ្ចឹងមានអីដែលបងចង់ផ្ដាំផ្ញើបន្ថែមទេសម្រាប់ខ្ញុំផ្ទាល់តាមអបិសោរបស់ខ្ញុំឃើញថាបន្ទាប់ពីខ្ញុំបានប្រើប្រាស់ផលិតផល Ecorai គឺទទួលផលបានពិតចាដូចជាក់ស្ដែងអញ្ចឹងគឺមុនពេលដែលខ្ញុំត្រៀមយកកូនក៏ខ្ញុំបានប្រើប្រាស់ហើយម្លងពេលដែលខ្ញុំមានក៏ខ្ញុំក៏ប្រើប្រាស់ដែរចាចឹងក៏សុខភាពរបស់យើងល្អតាមអ្វីដែលយើងបានប្រើជាប់ជាប្រចាំចាប៉ិតណាស់ចានៅឡែកតកតងជាមួយនឹងអ្វីដែលបងបានលើកឡើងតកតងមួយខាងលើនេះក៏ជាសារមួយដែលចង់ចែករំលែកទៅកាន់ស្ត្រីដែលគាត់ឬក៏អ្នកដែលគាត់ត្រៀមសម្រាប់ការយកកូននិងអ្នកដែលគាត់ចង់ប្រើថែទាំក្នុងអំឡុងពេលដែលយើងមានជាមួយនឹងកូនហើយចាហើយតកតងជាមួយនឹងទាំងអស់នេះគឺជាបទពិសោធន៍របស់បងស្រីតដែលគាត់បានទទួលការនិយាយបានថាសុខភាពក៏ល្អក្នុងអំឡុងពេលដែលពោះកូនក៏សុខភាពល្អម្ដាយក៏សុខភាពល្អហើយយើងទទួលបានតឹងតកតងជាមួយនឹងការថែទាំក៏មានហើយការដោះស្រាយបញ្ហាសុខភាពក៏មានហើយថាអាការៈដូចបានលើកឡើងអញ្ចឹងស្ត្រីទាំងអស់គឺតែងតែប្រឈមឯបញ្ហាតាំងពីបញ្ហាឈឺចុករយឆ្អឹងឆ្អែងបញ្ហាពាក់ព័ន្ធជាមួយនឹង stress ឬក៏បញ្ហាសម្ពាធផ្លូវចិត្តក្នុងអំឡុងពេលដែលពោះនិងជាពិសេសអាហ្នឹងគឺជារឿងសំខាន់តែម្ដងគឺសម្ពាធផ្លូវចិត្តក្នុងអំឡុងពេលពោះហ្នឹងដែលស្ត្រីគ្រប់រូបក៏តែងតែប្រឈមហើយគឺជាអ្វីដែលស្ត្រីពិបាកក្នុងការឆ្លងផុតក្នុងអំឡុងពេលដែលកចាប់ផ្ដើមគៀកថ្ងៃចាហើយតកតងជាមួយនឹងលក្ខខណ្ឌទាំងអស់ហ្នឹងអាចថាសម្រាប់បងស្រីក៏អត់ប្រឈមដោយសារតែ
មានជាមួយនឹងដំណោះស្រាយទៅលើបញ្ហាសុខភាពជាក់លាក់ទៅលើការកត់តនិងការសម្រេចចិត្តច្បាស់លាស់ក្នុងការប្រើប្រាស់ដូចគ្នាចាជាចុងក្រោយនេះខ្ញុំក៏សូមបញ្ជាក់ទៅកាន់ពុកម៉ែបងប្អូនសាជាថ្មីតទៅជាមួយនឹងផលិតផលអេកូរ៉េគឺជាផលិតផលថែរក្សាសុខភាពដែលមានឯកទេសបឺតជាតិពុលកម្ដៅរលាកឬក៏មេរោគបាក់តេរីដែលកកស្ទះក្នុងសរីរាង្គកាយដោយយើងគ្រាន់តែធ្វើការលាបនៅផ្នែកខាងក្រៅតែប៉ុណ្ណោះមិនមែនជាថ្នាំពេទ្យទៅព្យាបាលជំងឺមុខណាជាក់លាក់ឡើយចាតម្លៃនេះខ្ញុំវែងសាវើនក៏សូមអរគុណទៅកាន់បងស្រីចាសម្រាប់ការចំណាយពេលវេលាមានតម្លៃចូលរួមចែករំលែកឲ្យថាក៏កាន់តែច្រើនហើយក៏ដល់ថ្ងៃឋានៈពេទ្យទៀតចាអរគុណច្រើនបងចាក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាសាជាថ្មីនៅវីដេអូក្រោយៗ